គឺជាមនុស្សរបស់លោកហ៊ុនសែនសុទ្ធសាធដែលត្រូវធ្វើសកម្មភាពប្រតិបត្តិនៅក្រសួងមហាផ្ទៃនៅក្រសួងមហាផ្ទៃនេះណាអ្នកដែលមានអំណាចបញ្ជាប្រតិបត្តិសុទ្ធតែជាមនុស្សរបស់លោកហ៊ុនសែនលោកសខេងគ្មានអំណាចទេឧទាហរណ៍លោកនិតសាវឿនមេនគរបាលជាតិតែម្ដងលោកម៉ាក់ជីតូមេនគរបាលជាតិរងដែលមានសកម្មភាពទទួលខុសត្រូវលើការកម្ចាត់គ្រឿងញៀនលោកលឹកវណ្ណៈ ប្រធានមន្ទីរប្រឆាំងគ្រឿងញៀនហើយអ្នកទាំងអស់ហ្នឹងគឺជាអ្នកធ្វើសកម្មភាពផ្ទាល់បញ្ជាកម្លាំងផ្ទាល់ចំណែកលោកសខេងគ្រាន់តែផ្ដល់អនុសាសន៍លោកកែវគឹមយ៉ានគ្រាន់តែផ្ដល់មតិទេហើយនឹងធ្វើគោលនយោបាយម្ល៉េះហើយមិនអាចប្រឆាំងទៅនឹងបទអុក្រិតនៅប្រទេសកម្ពុជាដោយសមត្ថភាពរបស់លោកសខេងបានទេដូចដែលយើងមើលឃើញគ្រាន់តែរឿង បង្កើតនៅក្រមការងារមួយប្រឆាំងទៅនឹងការរកស៊ីលបែងស៊ីសងខុសច្បាប់នៅប្រទេសកម្ពុជាក៏លោកសខេងសូមអនុសាសន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរហើយលោកហ៊ុនសែនណាបង្ហាញនៅកំហឹងមួយដែលខ្ញុំមើលឃើញថាមិនពេញចិត្តនឹងសំណើរបស់លោកសខេងទេពីព្រោះលោកសខេងក៏ដាក់មនុស្សរបស់គាត់ធ្វើជាប្រធានគណៈកម្មការនឹង លោកហ៊ុនសែនបានបញ្ជាក់ថាតាមពិតទៅមិនចាំបាច់នឹងបង្កើតក្រុមការងារនឹងផងគ្រាន់តែថ្នាក់ក្រោមធ្វើកិច្ចការទៅបានហើយវាដូចជាកាត់មុខកាត់មាត់របស់លោកហ៊ុនសែនណាហើយវាប៉ះពាល់ទៅដល់មនុស្សរបស់លោកហ៊ុនសែនដែលកំពុងតែធ្វើការងារនឹងផងដូច្នេះហើយទើបលោកហ៊ុនសែនធ្វើប្រតិកម្មខ្លាំងៗទៅនឹងសំណើរបស់លោកសខេងដែលស្នើឲ្យបង្កើតក្រុមការងារ